មានបុណ្យមានការមានថ្ងៃរហូតចឹងហ្នឹងហើយលុយយើងត្រូវចេញរហូតហើយបើយើងបើតែបើយើងធ្វើមិនរួចទេអាហ្នឹងគឺលែងធ្វើហ្មងអាហ្នឹងអូខេបាទបាទយើងអាចធ្វើរួចក៏មិនដឹងធ្វើម៉េចអាហ្នឹងលោកមែនពេលរំដាស់មិនឃើញបាយទៀតខ្ញុំចឹងថាបានដឹកញោមមួយជើងហើយមួយជើងទៀតមួយជើងហើយមួយជើងទៀតលេងរវល់លឿនបាយដែរតែបើថាអង្គុយទនីទនីឈាមញាមអីយ៉ាងអត់មែនភ្ញៀវដឹកចាប់ដើមអង្គុយលើកង់3ម៉ោងម៉ោងអង្គុយលើកង់3ម៉ោងម៉ោងអីចាប់ដើមស្រីសោះចាំហូបនេះហូបจองซีได้
ឲ្យស៊ីស៊ីដែរអត់ដឹងទៅហើយខ្ញុំមកប្រមាណហ្នឹងហើយតែយកឆ្នាំទៅទុកនេះទាំងតាំងខ្ញុំមកខ្ញុំតាមខ្ញុំតាមតែ